យោធារុស្ស៊ីបញ្ចេញវីដេអូដែលយន្តហោះគ្មានមនុស្សបើកវាយ្រហាហ៍លើកងតោបអ៊ុក្រែនក្រសួងការបរទេសរុស្ស៊ីបានបញ្ចេញវីដេអូមួយនៃការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកប្រភេទខាមិកាសប្រឆាំងនឹងកងតោបអ៊ុក្រែនយោធាបាននិយាយថាវិជាការវាយប្រហារត្រូវបានធ្វើឡើងនៅខសែអានីកូឡៃូវ ក្រៀវយរ៉ុកដែលជាស្ដែងសម្ដៅលើការប្រយុទ្ធដែលកំពុងបន្តនៅក្នុងតំបន់ខសុនថ្មីថ្មីរបស់រុស្ស៊ីជាកន្លែងដែលกองទ័ពរដ្ឋាភិបាលទីក្រុងគីវបន្តការប៉ុនប៉ងដើម្បីបណ្ដេញយោធារបស់រុស្ស៊ីចេញពីទីតាំងរបស់ពួកគេសារព័ត៌មានរុស្ស៊ីក៏បានជិះផ្សាយបញ្ជាក់ឲ្យដឹងថាវីដេអូនេះត្រូវបានចែករំលែកដោយយោធានៅថ្ងៃព្រហស្បតិ៍ហើយរួមបញ្ចូលវីដេអូដែលបានថតដោយយន្តហោះគ្មានមនុស្សបើក Kamikaze នឹង UAV Klammer ដែលកំពុងឃ្លាមើកាវីប្រហារវីដេអូនេះបង្ហាញពីការបាញ់ប្រហារដែលផ្ដាល់ទៅលើរថក្រោះរបស់អ៊ុយក្រែនបំបាយកំភ្លើងធំរថយន្តដឹក HMWV ផលិតដោយសហរដ្ឋអាមេរិកនិងរថយន្តស៊ីវិលគ្មានផ្លាកសញ្ញាដែលប្រាប្រាស់ដោយទាហានមួយក្រុមក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាជាលទ្ធផលនៃការប្រាប្រាស់យន្តហោះគ្មានមនុស្សបើក UAV គឺមានរ៉តក្រាស់ជាច្រើនបំ្នៃកំ pl ឹងធំនិងយិនចំនេះរួមទាំងរដ្ឋជនដែលប្រកួតគួងដោយប្រទេស NATO ត្រូវបានបំផ្លាញចោលចម្ពោះអ ઠવા តព័រមៀននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគ្របលា